ចំម៉ាគេអង្គុយសង់ទីម៉ងមើលអីហ្នឹងហ៎គួយសង់ទីម៉ងមើលអីហ្នឹងហ៎ហ៎ហេគួយសង់មកទីម៉ងមើលអីហ៎មើលទេសភាពមែនហ៎នេះមើលទេសភាពនេះទេសភាពព្រៃព្រឹក្សាផ្កាឈូកនេះនេះអូនគួយមើលទេសភាពគួយស្រូបយកខ្យល់អាកាសជាអើយនឹងក្រោយនេះចាជារសាអីវាមានបឹងហើយវាមានខៀវខៀវដូចចឹងខ្យល់មកជាអូគួយយមមុននឹងគឺហក់ចង់ឲ្យខ្យល់ឲ្យក្តៅពេកអត់បើហឹងទឹកវិញគឺខ្លាចលេខ1តែក្តៅហើយតែកន្លែងតិចតែឲ្យមួយទឹកមួយទឹកទេអត់នេះគួយមួយទេសភាពខ្យល់វឹកវឹកវឹក